នាយកតកធានារ៉ាប់រងកម្ពុជាបានថ្លែងថាប្រជាពលរដ្ឋអាចប្តឹងនាយកតកបានករណីមិនទទួលបានសំណងពីក្រុមហ៊ុនបម្រើសេវាធានារ៉ាប់រងណាមួយដែលខ្លួនបានទិញការបញ្ជាក់របស់អគ្គនាយកនាយកតកធានារ៉ាប់រងលោកប៊ូច័ន្ទភិរូបានធ្វើឡើងនៅក្នុងឱកាសបើកកម្មវិធីបច្ចុប្បន្នភាពទីផ្សារធានារ៉ាប់រងកម្ពុជានាព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះជាមួយក្លឹបអ្នកកាសែតកម្ពុជាលោកប៊ូច័ន្ទភិរូលើកឡើងថានៅប្រទេសកម្ពុជាការទិញសេវាធានារ៉ាប់រងនៅមានកម្រិតទាបនៅឡើយប្រហែលតែជាង 1% ប៉ុណ្ណោះបើធៀបនៅក្នុងតំបន់មានដល់ទៅ 5% នៅលើសកលលោកដែលមានចាប់ពី 7 ទៅ 9% អគ្គនាយកនាយកតកធានារ៉ាប់រងកម្ពុជាបានលើកហេតុផលថាប្រជាពលរដ្ឋមានសមត្ថភាពទិញធានារ៉ាប់រងតែនៅមានភាពស្រពិចស្រពិលមិនទាន់យល់ពីសារៈប្រយោជន៍នៃធានារ៉ាប់រងនិងមិនទាន់ទុកចិត្តដើម្បីបង្កើនចិត្តទំនុកចិត្តលើបញ្ហាធានារ៉ាប់រងនេះការដោះស្រាយបណ្ដឹងរបស់ពលរដ្ឋដែលចាញ់បោកជាកត្តាមួយចាំបាច់កាលណាទំនុកចិត្តកើនឡើងទីផ្សារនឹងរីកចម្រើនដូចគ្នានេះបើតាមការបញ្ជាក់ពីលោកប៊ូច័ន្ទភិរូដោយលោករំលេចថាបណ្ដឹងជាច្រើនរបស់ពលរដ្ឋលើករណីចាញ់បោកក្រុមហ៊ុនធានារ៉ាប់រងក៏ត្រូវបានដោះស្រាយផងដែរក្នុងនាមជាអាណាព្យាបាលលើក្រុមហ៊ុនធានារ៉ាប់រងទាំងអស់នៅកម្ពុជាលោកប៊ូច័ន្ទភិរូអះអាងថានាយកតកកម្ពុជាបានពិនិត្យនិងតាមដានលើក្រុមហ៊ុនទាំងនោះដើម្បីធានាស្ថានភាពហិរញ្ញវត្ថុក្រុមហ៊ុនអាចដោះស្រាយសំណងជូនដល់ពលរដ្ឋបានគូបញ្ជាក់ថានៅកម្ពុជាបច្ចុប្បន្នមានក្រុមហ៊ុនធានារ៉ាប់រងចំនួន40កំពុងដំណើរការដែលក្រុមហ៊ុនទាំងនោះជាក្រុមហ៊ុនលំដាប់ពិភពលោកផងលំដាប់តំបន់ផងនិងក្រុមហ៊ុនធានារ៉ាប់រងក្នុងស្រុកផងក្រុមហ៊ុនទាំងនោះបានផ្ដោតសំខាន់លើការធានារ៉ាប់រងអាយុជីវិតការធានារ៉ាប់រងទូទៅដែលរាប់បញ្ចូលទាំងការធានារ៉ាប់រងសុខភាពគ្រោះថ្នាក់ការងារនិងអគ្គិភ័យជាដើម។